បាទសួស្តីបងប្អូនកសិករចិញ្ចឹមគោថ្ងៃនេះកសិករចិញ្ចឹមគោម្នាក់គាត់បានចែករំលែកបទពិសោធន៍ក្នុងការចំណាយធនធានតិចតួចអឺចិញ្ចឹមគោជាលក្ខណៈគ្រួសារប៉ុន្តែអាចផ្ដល់ប្រាក់កម្រៃឲ្យគាត់ក្នុងការដោះស្រាយជីវភាពគ្រួសារបានមួយចំណែកធំ។ ប៉ុនគោវាខែនេះឡើងនិសាយផងឡើងនិសាយយើងវាជ្រុតទៅលើហើយពួកខាងនេះគេអត់ធ្វើកាលមកវគ្គដេវានឹងបានប្រឡែងទៅហ្នឹងហើយគោតគោប្រឡែងឡើងហើយបើរឿងពីកតុរឿងពីចំណៃអីអត់មានទេបងធម្មតាទីតែឆ្មៅច្បើងបាទហើយបើខែនេះមានអាឡឹកចឹងទៅយើងមានអាឡឹកខ្លះខ្លះឲ្យវាវាស៊ីអត់ទេបងបើបើសិនជាចិញ្ចឹមលក់អាហ្នឹងខ្ញុំខ្ញុំប្រើចំណៃខ្លះប៉ុន្តែនេះយើងចិញ្ចឹមទុកពូជតអត់អត់ប្រើទេ អាម្នៃជ្រុងទិញមកលាយក្តាប់ក្តាប់ឲ្យវាមួយទឹកអង្គទឹកបាយយើងមេមេអំពីអានិយាយរួមអានេះវាថ្នោតទេបងបាបាបាវាអញ្ចឹងប៉ុន្តែចង់និយាយថាមេមេពីរហ្នឹងពាក់បាតែមួយប៉ុន្តែអាមួយសមេអាពីរពីដំបងហ្នឹងអាពីរពីដំបងហ៎អានេះនេះមិនមែនទេបាទបាទអាអាអាថ្នោតនោះកូនមេដំបងមកអាមេសកូនមេកដាលវាមានអីទេបើគាត់ថាមានតែឆ្មៅមានអីបើកន្ទុអត់មានទេកន្ទុ មានតែឆ្មៅច្បើងធម្មតាពេលចំណៃបើបើខ្ញុំចិញ្ចឹមលក់ចឹងអាហ្នឹងខ្ញុំចេះដាក់បំពន់វាខ្លះខ្លះតែបើខ្ញុំទុកពូជខ្ញុំអត់ដាក់ឲ្យស៊ីប៉ុនគោវាខែនេះឡើងនិសាយផងឡើងនិសាយយើងវាជ្រុតទៅលើហើយពួកខាងនេះគេអត់ធ្វើកាលមកវគ្គដេវានឹងបានប្រឡែងទៅហ្នឹងហើយគោតគោប្រឡែងឡើងឡើងឡើងមកឡើងឡើងខុសប្លែកគ្នាឥឡូវហើយខ្ញុំបានប្រឡែងមករយៈដល់កាលមកវឹកអើយព្រោះតែប្រាំងហ្នឹងខ្ញុំមិនដែលមានឆ្មៅណាឲ្យស៊ីមកផ្សៃបងយើងចងមេមិនប្រឡែងកូនផុតច្បើងកាលពីមុនប្រមូលដៃបើឥឡូវអត់ប្រមូលដៃឥឡូវស្រួលមូមសិនព្រោះកំណត់ឃើញបងព្រោះព្រោះដូចថាយើងប្រមូលតាមលុយបងដូចថាជ្រុកទៅលើហើយអញ្ចឹងយើងលុយយើងតិចអញ្ចឹងប្រមូលបាន20 30បារាប់គាត់បន្តអញ្ចឹងទៅដល់ពេលកន្លះយើងប្រមូលមកតង់អញ្ចឹងទៀតបើរឿងច្បើងមិនខ្វះព្រោះយើងវិលជុំវាស្រុកយើងឥឡូវធ្វើស្រែវាវិលជុំប៉ុន្តែគាត់ថាបើឲ្យប្រមូលសរុបម្ដងហ្មងមានថាមត្រូវឯង20 30បារាប់ឲ្យមកស៊ីបន្តបន្តអើយឲ្យអានេះវាធំធំទៅវាបានកូនមួយប្រឡែងមេចាស់ចាស់ចោលហើយ វាគាត់ថាវារឿងឆ្មៅមិនខ្វះបងប៉ុន្តែគាត់ថាដល់ពេលយើងវានឿយហត់រឿងថាយើងវាការងារគ្រប់កន្លែងបងយើងវាមានតំណាំមានស្រែមានស្រូវអញ្ចឹងបើរឿងឆ្មៅមិនខ្វះទេបើគាត់ថាវាហត់រឿងថាដល់ហត់ទៅបាក់ទៅរឆ្មៅ OVC ដែរហើយរូបរាងវាមេនេះដូចចាញ់ដូចចាញ់ខ្លីបន្តិចមេនេះចាញ់ខ្លីសាច់ប្រហែលដូចគ្នាប៉ុន្តែគាត់ថាវាមើលទៅវារាងចាញ់ខ្លីចេញចងអញ្ចឹងធម្មតាអញ្ចឹងដល់ពេលដល់ពេលថ្ងៃត្រង់អញ្ចឹងទៅបានដាក់ច្បើង ម៉ោងប្រហែលជាមួយហ្នឹងមួយជាងដាក់ចាប់ដើមដាក់ឆ្មៅស៊ីបងច្រូតច្រូតពីបឹង ចឹងយើងអត់ដែលចំណាយទៅលើចំណីលើអីហងណា អត់ទេបងបើបើសិនជាចិញ្ចឹមលក់អាហ្នឹងខ្ញុំខ្ញុំប្រើចំណីខ្លះប៉ុន្តែនេះយើងចិញ្ចឹមទុកពូជតអត់អត់ប្រើទេអាម្នៃជ្រុងទិញមកលាយក្តាប់ក្តាប់ឲ្យវាមួយទឹកអង្គទឹកបាយយើងតែដល់ពេលឲ្យយើងចិញ្ចឹមទុកពូជតអញ្ចឹងអត់អត់ដាក់ទេនេះទៅបឹងហើយព្រោះខែនេះទៅដោយសារទៅស្រែស្រែប្រាំងហងពីពីរបាច់ ពីរបាច់ បាទ មេទាំងអស់ហ្នឹង មេមេ5មេ បើនេះអស់ហើយហ្មង ច្បើងបាយថាមកកណ្ដាប់វាមិនសូវស៊ីហ្នឹងខែនេះបើស៊ីស៊ីយប់ដល់ពេលថ្ងៃងាយដឹកចេញហ្នឹងយកវាផឹកហើយយកមកចងអញ្ចឹងទៅដល់ពេលហើយបានចូលក្រោលយើងមានកន្លែងវាចង្អៀតមានកន្លែងដាក់អញ្ចឹងដល់ពេលដឹកចេញបានឲ្យផឹកតែមេមានចេញក្បាលបង្កាឈ្មោះចេញក្បាលស្អាតឈ្មោះកូនកូលោវាធ្លាក់ពេកបើសិនកុំធ្លាក់มันដល់បងអាមួយនឹមនេះវាចូលដល់5លាននេះហ្នឹង ហើយបើមេពីដំបូងនេះមើលទៅมันតំណងថាស្អាតទេប៉ុនកូនមកម៉ែនិយាយពីដេញតខៅហ្មង